សម្រាប់អ្នកដែលហ៊ានបាញ់នៅក្នុង red zone ណាតើច្បាស់ថាខ្លួនឯងនឹងមនុស្សស្មោះអានឹងបានហ៊ានដោយកន្លែងនេះអញ្ចឹងគឺថា clear ធ្វើការតតាំងមួយ enemy ណាហើយគេគ្រប់គប់ប្របែកមកមុនឲ្យឆ្ងល់ថាឃើញគេនៅកាន់កណ្ដុងកំភ្លើងសោះហ្នឹងហើយមិនបានទៅជាឃើញក្របបែកហោះមកអត់ទៅយល់កន្លែងហ្នឹងគាត់នៅភិចចាំមកបែកហ្នឹងដឹងតែតុងជាតិអីទេបងប្អូនខ្ញុំអត់ស្គាល់ទេឈ្មោះគេហូស៊ូចឹងកន្លែងនេះគឺថាដៃនេះខ្ញុំសាច់កម្មបងប្អូនសាច់កម្មតាំងពីដើមតាំងពីលើមកដល់លើខ្ញុំខ្ជិលដាក់ពុទ្ធសាសអត់បាន kill ចឹងណាចឹងក៏ដាក់ពីកន្លែងនេះឲ្យបងប្អូននឹងមើលហើយសម្រាប់ដៃនេះគឺជួបវៀតណាមច្រើនមែនទែនហើយខ្ញុំអត់ប្លែកទេ PUBG របស់ខ្ញុំគឺជួបវៀតណាមច្រើនកម្រជួបខ្មែរពុទ្ធសាសតែខ្ញុំមាន friend ជាមួយបរទេសខ្ញុំអត់មានជាមួយខ្មែរទេពុទ្ធសាសតែខ្មែរយើងគាត់លេងវាយដៃលេងបាញ់អសពលេងជេអញ្ចឹងខ្ញុំអត់ចង់ជួបអញ្ចឹងណាតែអញ្ចឹងយើង add friend ទៅណាច្រើនយើងជួបនងច្រើនហើយហើយបើវៀតណាមរឹងខ្លាំងខ្លាំងច្រើនជាងមីយ៉ាន់ម៉ាបន្តិចតែបើប៉ះគីឡូធ្ងន់ធ្ងន់មួយមួយរបស់មីយ៉ាន់ម៉ាខ្លាំងខ្លាំងណាបងប្អូនគីឡូមួយមួយភិចអត់តាន់ទេយើងងាករុំយើងកិច្ចអត់តាន់ដូចបាញ់ដូចហេអញ្ចឹងបាញ់ខ្លាំងខ្លាំងបាញ់លះបងប្អូនបាញ់លះលះវៀតណាមអីក៏អេមអេមដែរតែថាវៀតណាមគេខ្លាំងច្រើនស្រាប់ហើយអញ្ចឹងយើងអត់ទៅងាប់វិញព្រោះដោយសារយើងប្រយ័ត្នតែបើប៉ះមីយ៉ាន់ម៉ាបើដល់យើងអត់សូវប្រយ័ត្នងាប់ដល់ព្រោះដោយសារតែប៉ះគីឡូគេធ្ងន់មកមួយមួយនឹងប៉ះមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាខ្លះស៊ី clear all ស៊ីតាំងពីលើដល់ក្រោមស៊ីពីតង់ស៊ីស៊ី double ស៊ីចង្កាលបាញ់ហើយខ្ញុំមានកាតសង្គ្រោះជីវិតមកស៊ីមួយតង់ទៀតតតែបានតែកន្លែងនេះយូរពីរ clear all សាច់កាមកជីពីនោះកិច្ចឯនេះជួបនេះកិច្ចឯនោះតែសំខាន់យើងបាញ់សរតលុះស្មៅដែរដល់អញ្ចឹងណាយើងនិយាយចឹងណាមិនចាប់ហើយកុំបីឥណ្ឌារបស់គេចឹងកន្លែងនេះគ្នាគាត់មកពីក្រោយដែរគ្នាបិមិញឬគ្នាបិណាទេពីរអ្នកទៀតកន្លែងនេះអឺកន្លែងនេះពេលខ្លះអ្នកអ្នកខាងក្រៅមានប្រៀបជាងអ្នកខាងលើអាការបោកបោកអញ្ចឹងបើបោកទូលមកមុំអ្នកក្រៅមានប្រៀបដែរតែបើបោកពោះអញ្ចឹងអ្នកលើមានប្រៀបជាងព្រោះដោយសារតែមើលឃើញអញ្ចឹងការបោកពេលខ្លះมันប្រកាសថាលើមានប្រៀបជាងក្រោមណាដូចខាងក្រោមយើងលាស់ទីល្អជាងភិចស្ដាំផ្ដាច់មួយលើគ្នាគាត់កន្លែងនេះ clear all ថា Droji អូតមាញ់ដល់ពេលគេបាញ់មកមានណាដាក់មេផាយសិនបដ ாய் ធ្វើការចាក់ឈាមធំមួយកន្លែងនេះកន្លែងនេះលឺសម្រាប់ជើងតែមិនដឹងគេនៅទៅណាដល់គេបាញ់មកប៉ះវៀតណាមមើលអេមអេមវៀតណាមលេងអេមអេមម៉ែតែ clear all បាញ់ទៅលុះស្មើអាម៉ែលេងសើចបានទេណាអញ្ចឹងរឿងហានិភ័យដែរកន្លែងហ្នឹងចូលមកដឹងថាតេតហើយកន្លែងនេះធ្វើការចាក់ឈាមហើយ clear all កន្លែងនេះបើសិនជាចាក់ឈាមតូចបដាជាអូតបដាអាចថារស់បងប្អូនប៉ុន្តែដោយសារតែប្រហែលកន្លែងហ្នឹងតិចព្រោះដោយសារគឺថាអត់អីទេពេលនោះបាញ់មកប៊ីដាច់ហ្មងហើយវាសូនឈឺផងអីផងអញ្ចឹងនេះមកតំណក់បងប្អូនប៉ះទៀតតេតបដោយឌី clear all ប្រហែលដែរកន្លែងតែមិនប្រហែលក៏ត្រូវតែដាច់ដែរបងប្អូននេះគេបាញ់មកយើងអាលឿនហ្នឹងគេបាញ់អត់ត្រូវទេប៉ុន្តែនៅពេលដែលយឺតពួកយើងបើសិនជាអត់ចុចឲ្យលឿនវាវាវាអាចថាដាច់សូនដែរអញ្ចឹងណាចឹងវាហានិភ័យដែរកន្លែងហ្នឹង។